រឿងជ្រូកព្រៃអ្នកប្រយុទ្ធ3ក្បាលនៅក្នុងព្រៃមួយឆ្ងាយមានជ្រូកព្រៃ3ក្បាលរស់នៅជាមួយគ្នាជ្រូកក្បាលទី1ឈ្មោះជ្រូកខ្លាំងជ្រូកទី2ឈ្មោះជ្រូកលហិតនិងជ្រូកទី3ឈ្មោះជ្រូកបញ្ញាថ្ងៃមួយពួកវាអស់រដូវចិញ្ចឹមហើយចង់សាកល្បងប្រយុទ្ធគ្នាដើម្បីរកម្ហូបអ្នកឈ្នះជ្រូកខ្លាំងឈរលើដុំថ្មហើយឡើងថានរណាឈ្នះខ្ញុំឲ្យផ្លែចេកមួយគោលជ្រូកលហិតឆ្លើយភ្លាមបើខ្ញុំឈ្នះខ្ញុំសុំឲ្យអ្នកបោកខ្លួនជា3ដងជាមួយទឹកត្រជាក់ជ្រូកបញ្ញានិយាយស្ងៀមបន្តិចហើយថាបើខ្ញុំឈ្នះខ្ញុំសុំឲ្យអ្នកទាំងពីរជួយខ្ញុំរកដើមឈើចេកថ្មីដើម្បីកុំអស់ផ្លែហើយការប្រយុទ្ធកំ pl ែងចាប់ដើមឡើងជ្រូកខ្លាំងរត់មកប៉ះជ្រូកលហិតប៉ុន្តែជ្រូកលហិតរត់ចូលកន្លែងសាំទៀតរំលោភជើងជ្រូកខ្លាំងធ្លាក់បោកដីប៉ក់ជ្រូកបញ្ញាចង់ជួយតែឃើញនឹងសើចដល់ស្រក់ទឹកភ្នែកជ្រូកខ្លាំងលេបខ្យល់ហើយនិយាយថាអ៊ំទេនេះមានរសជាតិដូចស្ពៃខ្ញុំចូលចិត្តណាស់ជ្រូកលហិតញឹមថាបើដូច្នោះសូមបន្តញ៉ាំទៅខ្ញុំនឹងទៅរកផ្លែចេកមុនជ្រូកបញ្ញាបានគិតយ៉ាងឆ្លាតវៃយកផ្លែចេកបំបែកចែកឲ្យទាំងពីរហើយនិយាយថាប្រយុទ្ធគ្នាមិនចាំបាច់ឲ្យឈឺទេបើចែកគ្នាបាននោះជាជ័យជំនះស្មើគ្នាទាំង3នាក់សើចចម្លែកហើយដើរចេញទៅរកទន្លេសម្រាប់ងូតទឹកប៉ុន្តែពេលចូលទឹកជ្រូកខ្លាំងស្រែកថាអូយយើទឹកត្រជាក់ជាងការបោកខ្លួន3ដងទៀតទាំង3សើចយ៉ាងសប្បាយឆ្លងពីការប្រយុទ្ធទៅជាមិត្តល្អបន្តជីវិតក្នុងព្រៃវគ្គទី2ជ្រូក3ក្បាលជួបកុកកក់ឆ្លាតបន្ទាប់ពីការប្រយុទ្ធកំ pl ែងនៅថ្ងៃមុនជ្រូកខ្លាំងជ្រូកលហិតនិងជ្រូកបញ្ញាបានសម្រេចចិត្តថាថ្ងៃនេះយើងមិនប្រយុទ្ធទៀតទេតែយើងទៅរកអាហារសម្រាប់ពេលល្ងាចពួកវាដើរទៅតាមព្រៃហើយភ្លាមស្ដាប់បានសំឡេងកុកកក់ជ្រូកលហិតនិយាយថាអូអ៊ីសំឡេងឆ្ងាញ់ណាស់ខ្ញុំគិតថាវាជាម្ហូបថ្មីជ្រូកបញ្ញាហ៊ានដៃទប់ទាន់អុយបងវាមិនមែនម្ហូបទេវាជាសត្វកុកកក់មិនទាន់និយាយចប់ទេកុកកក់ពីដើមចេញមកយ៉ាងឆ្លាតវៃពាក់វ៉ែនតាហើយកាន់ក្រដាសសរសេរថាសួស្ដីជ្រូកព្រៃយើងមកពីសាលាសត្វឆ្លាតវៃអន្តរជាតិតើអ្នកចង់ប្រកួតប្រជែងចំណេះដឹងទេជ្រូកខ្លាំងសើចធំប្រកួតចំណេះដឹងខ្ញុំប្រសើរពីកម្លាំងប៉ុន្តែយើងសាកមើលបានជ្រូកបញ្ញាញឹមហើយនិយាយថាយើងទាំង3ធ្វើជាក្រុមនឹងកាន់តែសប្បាយកុកកក់សួរពួកវាសំណួរទី1តើអ្វីដែលមានជើង4ប៉ុន្តែមិនដើរជ្រូកខ្លាំងនិយាយភ្លាមខ្ញុំដឹងហើយជ្រូកពោះពេញកុកកក់សើចដល់ដួលដីខុសចម្លើយគឺតូបជ្រូកលហិតសើចហើយថាអុយខ្ញុំគិតថាពងខ្លាំងចិត្តឈ្នះហើយសំណួរទី2តើអ្វីដែលសើចមិនឈប់នៅពេលមើលកញ្ចក់ជ្រូកបញ្ញាឆ្លើយយ៉ាងលឿនជ្រូកលហិតពេលក្បាលមានស្លឹកឈើជាប់ទាំងអស់សើចចម្លែកប៉ុន្តែកុកកក់ថាចម្លើយមិនត្រឹមត្រូវទេតែយើងចូលចិត្តការឆ្លើយនេះណាស់បន្ទាប់មកពួកវាទាំងអស់សម្រេចធ្វើជាមិត្តហើយចាប់ដៃគ្នាបង្កើតក្លឹបថ្មីឈ្មោះក្លឹបសត្វសើចក្នុងព្រៃនៅរៀងរាល់ថ្ងៃសៅរ៍ពួកវានឹងប្រមូលផ្ដុំគ្នាបង្ហាញកំ pl ែងប្រកួតចម្លែកហើយបន្តសើចដល់សាំដីវគ្គទី3ជ្រូក3នាក់នឹងខ្លាឃ្មុំច្របូកច្របល់ថ្ងៃក្រោយពេលព្រឹកភ្លឺជិតតសំបីតែសត្វស្លាប់នៅព្រៃក៏សើចដោយសារក្លឹបសត្វសើចក្នុងព្រៃបើកសមាជប្រចាំសប្តាហ៍ជ្រូកខ្លាំងជ្រូកលហិតជ្រូកបញ្ញានិងកុកកក់ពីដើមកំពុងធ្វើការប្រកួតកំ pl ែងភ្លាមមានសំឡេងធំលាន់ចូលមកហេអ្នកណាធ្វើឲ្យព្រៃនេះសើចដល់ដើមឈើកោងសត្វទាំងអស់ស្ងៀមភ្លាមព្រោះវាជាខ្លាឃ្មុំមាត់ត្រជាក់ដែលល្បីថាមិនសើចជារៀងរាល់ឆ្នាំជ្រូកលហិតស្រែកស្ទើរព្រួយអីយ៉ាយើងអស់សំណើចហើយវាអាចនឹងបកយើងទាំងអស់តែជ្រូកបញ្ញាយកស្មារតីដើរចេញទៅទល់មុខខ្លាឃ្មុំហើយនិយាយយ៉ាងស្ងប់ស្ងាត់សួស្ដីលោកខ្លាឃ្មុំយើងមិនមែនធ្វើអីអាក្រក់ទេយើងគ្រាន់តែចង់ឲ្យព្រៃនេះមានសំណើចបន្តិចប៉ុណ្ណោះខ្លាឃ្មុំសម្លឹងមើលពួកជ្រូកបន្ទាប់មកសួរថាសើច
តើសាច់អីដែរជ្រូកខ្លាំងនិយាយភ្លាមឯងចង់សាក់ដែរទេខ្ញុំមានកំប្លែងពិសេសសម្រាប់ខ្លាឃ្មុំធ្ងន់ដូចឯងខ្លាឃ្មុំកាន់ចំណាប់អារម្មណ៍បើធ្វើឲ្យខ្ញុំសាច់បានខ្ញុំឲ្យផ្លែឈើមួយទូកជ្រូកខ្លាំងដកដង្ហើមហើយនិយាយកំប្លែងមានខ្លាឃ្មុំមួយចង់ធ្វើស្បែកជើងដោយប្រើស្បែកជើងសត្វខ្លាឃ្មុំទៀតប៉ុន្តែវាមិនអាចរកខ្លាឃ្មុំផ្សេងបានទេទាំងកុកកក់និងជ្រូកសាច់ដល់ដួលតែខ្លាឃ្មុំទើបសាច់ប៉ក់ដល់ស្លាប់ពីសំណើចអូយេខ្ញុំមិនធ្លាប់សាច់បែបនេះជាច្រើនឆ្នាំហើយបន្ទាប់មកខ្លាឃ្មុំបាននិយាយថាពីថ្ងៃនេះទៅខ្ញុំចូលរួមជាមួយក្លឹបសត្វសាច់ក្នុងព្រៃផងដែរជ្រូកបញ្ញាញឹមហើយថាយើងមិនត្រូវប្រយុទ្ធទៀតទេយើងត្រូវប្រកួតសាច់ជាទីបំផុតទាំងអស់សាច់ដល់ដើមឈើស្ទើរផ្ដាច់ស្លឹកហើយចាប់ថ្ងៃនោះដោយភាពរីករាយពេញព្រៃវគ្គទី4ក្លឹបសត្វសាច់ទៅទីក្រុងបន្ទាប់ពីខ្លាឃ្មុំចូលរួមជាមួយក្លឹបសត្វសាច់ក្នុងព្រៃការសាច់នៅព្រៃคล้ายជាសម្លេងល្បីដល់ក្រុងចិត្តថ្ងៃមួយមានសត្វស្លាប់បញ្ជូនសារមកថាក្រុងសត្វកណ្ដុរចង់អញ្ជើញក្លឹបសត្វសាច់មកបង្ហាញកំប្លែងលើឆាកពិសេសជ្រូកខ្លាំងស្រែកថាយ៉ោះទៅក្រុងដើម្បីបង្ហាញសំណើចរបស់យើងទៅជ្រូកលហិតកាន់កាបូបឆ្អែតផ្លែចេកជាការរៀបចំអាហារជ្រូកបញ្ញាធ្វើផែនទីដំណើរទៅក្រុងដោយសរសេរថាកុំបាត់ផ្លូវដោយការមុនទៅរកចេកពួកវាដើរឆ្លងព្រៃឆ្លងទន្លេតាមដានសម្លេងសាច់របស់ខ្លាឃ្មុំដែលពេលណាក៏សាច់មិនឈប់រហូតដល់ក្រុងសត្វកណ្ដុរនៅទីនោះសត្វទាំងអស់ស្លៀកខោអាវស្អាតទៅគាំទ្រក្លឹបសត្វសាច់ពេលក្លឹបឡើងឆាកកណ្ដុរបើកការបង្ហាញដោយសួរថាតើអ្នកណាចង់សាច់ជាមុនជ្រូកខ្លាំងលោតឡើងថាខ្ញុំជាម្ចាស់កំប្លែងសាកល្បងលើខ្លាឃ្មុំមុនវាដើរចូលមុខហើយនិយាយកំប្លែងថ្ងៃមុនខ្ញុំសួរខ្លាឃ្មុំថាតើអ្នកអាចធ្វើអីឲ្យខ្ញុំសាច់បានទេវាប្រកាសថាខ្ញុំអាចសាច់មិនឈប់តែខ្ញុំត្រូវការអីស្មើមួយចានសត្វទាំងអស់សាច់ដល់ដួលឆ្អឹងដីកណ្ដុរតូចសាច់ដល់ទម្លាក់ផ្លែទឹកដោះគោចេញពីចានបន្ទាប់មកជ្រូកបញ្ញាឡើងឆាកនិយាយបន្តថ្ងៃមុនខ្ញុំធ្វើចំណោទតើអ្វីដែលធ្វើឲ្យសត្វគ្រប់ប្រភេទសាច់ជាមួយគ្នាចម្លើយគឺការមិនខឹងគ្នាទេទាំងអស់សាច់ហើយទះដៃយ៉ាងរីករាយខ្លាឃ្មុំសាច់ដល់ព្រោះសំឡេងដូចរន្ទះប៉ក់បន្ទាប់ពីសកម្មភាពនោះបណ្ដាសត្វនៅក្រុងសុំថាសូមក្លឹបសត្វសាច់ស្នាក់នៅទីនេះមួយសប្តាហ៍ដើម្បីបង្រៀនយើងពីរបៀបសាច់ជីវិតជ្រូកលហិតញឹមហើយនិយាយថាយើងនឹងស្នាក់សប្តាហ៍មួយប៉ុន្តែសូមផ្ដល់ផ្លែចេកជារៀងរាល់ថ្ងៃផងសត្វទាំងអស់សាច់នឹងយល់ព្រមព្រោះជ្រូក3នាក់មិនអាចរស់នៅដោយគ្មានផ្លែចេកបានឡើយវគ្គទី5ក្លឹបសត្វសាច់បង្កហើបធំក្នុងទីក្រុងបន្ទាប់ពីក្លឹបសត្វសាច់ស្នាក់នៅទីក្រុងសត្វកណ្ដុរមួយសប្តាហ៍ពេញពួកវាក្លាយជាអ្នកល្បីលើសារ៉ាយសារព័ត៌មានសត្វទាំងអស់និយាយថាសត្វ3នាក់នោះធ្វើឲ្យសត្វទាំងទីក្រុងសើចដល់មិនចង់គេងព្រឹកមួយកណ្ដុរមេក្រុងបានអញ្ជើញពួកវាទៅបង្ហាញកំប្លែងលើឆាកធំក្នុងសាលាគឺសត្វសប្បាយអន្តរជាតិជ្រូកខ្លាំងលោតឡើងនិយាយថាយ៉ោះឆាកធំសម្រាប់កំប្លែងធំជ្រូកលហិតកាន់កាបូបចេកមួយទូកហើយនិយាយបើខ្ញុំខ្លាចឲ្យខ្ញុំញ៉ាំចេកមុនជ្រូកបញ្ញាចាប់ផ្ដើមរៀបចំគ្រោងការសកម្មភាពដើម្បីឲ្យការបង្ហាញនេះគ្មានច្របូកច្របល់ដូចវគ្គមុនប៉ុន្តែវាមិនជោគជ័យទេពេលការបង្ហាញចាប់ផ្ដើមឆាកដ៏ស្រស់ស្អាតមានពន្លឺភ្លើងចង្កៀងភ្លឺព្រើជ្រូកខ្លាំងចូលឆាកជាមុនដើរចូលមិនដឹងថាមានស្លាបព្រាបលើឆាកជើងជ្រុលលើស្លាបព្រាបបាក់ធ្លាក់ទៅក្នុងធុងទឹកធំមួយសត្វទាំងអស់សាច់ដល់ទម្លាក់អង្គុយលើដីជ្រូកលហិតរត់ចូលមកជួយប៉ុន្តែជន់លើផ្លែចេករបស់ខ្លួនឯងរអើធ្លាក់លើខ្លាឃ្មុំសាច់ដល់ទឹកភ្នែកហូរហើយសំឡេងវាធ្វើឲ្យភ្លើងចង្កៀងរំកិលដល់រលត់ជ្រូកបញ្ញាស្រែកថាអីយ៉ាក្លឹបសត្វសាច់คล้ายជាក្លឹបធ្លាក់ទឹកសត្វទាំងអស់នៅសាលាផ្គប់កងសាច់ដល់ស្ទើរមិនដកដង្ហើមបានបន្ទាប់ពីសកម្មភាពចប់កណ្ដុរមេក្រុងឡើងឆាកនិយាយថា
ពួកអ្នកគឺជាសត្វដែលធ្វើឲ្យទីក្រុងយើងសើចខ្លាំងជាងពេលណាទាំងអស់យើងនឹងប្រកាសថ្ងៃនេះជាថ្ងៃសើចជាតិសត្វទាំងអស់ទះដៃគ្នាសើចរីករាយហើយក្លឹបសត្វសើចคล้ายជារូបតំណាងនៃមិត្តភាពនិងសំណាយក្នុងព្រៃនិងទីក្រុងជ្រូកខ្លាំងនិយាយបញ្ចប់អ្វីក៏ដោយសើចម្ដងក្នុងថ្ងៃគឺជាថ្នាំល្អបំផុតសម្រាប់ជីវិតបានហើយនេះជាវគ្គទី6នៃរឿងកំប្លែងសើចសប្បាយជ្រូកព្រៃអ្នកប្រយុទ្ធ3ក្បាលវគ្គទី6ត្រឡប់ទៅព្រៃនិងសត្វចម្លែកបន្ទាប់ពីក្លឹបសត្វសើចធ្វើឲ្យទីក្រុងទាំងមូលសើចដល់អស់សរសៃសក់សត្វទាំង3ជាមួយមិត្តខ្លាឃ្មុំនិងកុកកក់បានសម្រេចចិត្តត្រឡប់ទៅព្រៃវិញជ្រូកលហិតនិយាយក្នុងផ្លូវថាខ្ញុំសើចអស់សារធាតុចេកហើយត្រឡប់ទៅព្រៃឯងដាំឲ្យស្រស់ស្អាតវិញជ្រូកខ្លាំងកាន់កាបូបឈើហើយថានៅទីក្រុងសើចច្រើនពេករសជាតិដូចទឹកស្ករផ្អែមជិតពេកត្រឡប់ទៅព្រៃបន្តិចទទួលខ្យល់ស្រស់ស្រាយសិនពេលទៅដល់ព្រៃដើមឈើទាំងអស់ស្រវឹងដោយសំឡេងសើចដែលត្រឡប់មកវិញតែពេលនោះពួកវាបានជួបសត្វចម្លែកចំនួន3ដែលមិនធ្លាប់ឃើញពីមុនគឺកង្កែបប៉ាហាំងសត្វពស់ចុងក្រងនិងសត្វទន្សាយបង្អួតសត្វទន្សាយបង្អួតនិយាយជាមុនហើយនឹងអ្នកណាឯងគិតថាអាចធ្វើឲ្យសត្វទាំងព្រៃសើចបានទេជ្រូកខ្លាំងញឹមហើយនិយាយថាឯងត្រៀមសើចឲ្យបានហើយដោយសារខ្ញុំជាអ្នកនាំសំណាយជាតិកង្កែបប៉ាហាំងឆ្លើយបន្តបើធ្វើឲ្យខ្ញុំសើចមិនឈប់បានខ្ញុំឲ្យឈើទឹកដ៏អស្ចារ្យដែលធ្វើឲ្យសំឡេងកាន់តែសើចល្អប្រសើរជ្រូកបញ្ញាបញ្ចេញគំនិតថាយើងធ្វើការបង្ហាញកំប្លែងតូចមើលសិនពួកវាចាប់ផ្ដើមសម្ដែងខ្លាឃ្មុំដើរលើស្លឹកធ្លាក់ប៉ាក់ជ្រុលទៅក្នុងផ្លែទំពាំងបាយជូរកុកកក់សើចដល់ជើងរអិលទៅលើផ្កាជ្រូកលហិតជន់លើស្លឹកបន្លែហើយទម្លាក់ផ្លែចេកទៅលើក្បាលជ្រូកខ្លាំងសត្វទាំងអស់សើចដល់ស្ទើររលត់ដើមឈើសត្វពស់ចងក្រងចាប់ផ្ដើមបើកបង្ហាញក្បាច់សើចផងដែរដោយចងខ្លួនជារង្វង់បង្កើតពាក្យថាគូសើចនៅលើដីសត្វទន្សាយបង្អួតសើចដល់កណ្ដាលសំឡេងហើយនិយាយថាខ្ញុំទទួលស្គាល់ពួកអ្នកគឺជាម្ចាស់សំណើចពិតប្រាកដកង្កែបប៉ាហាំងផ្ដល់ឈើទឹកអស្ចារ្យឲ្យពួកវាហើយថាប្រើវាដើម្បីធ្វើឲ្យសំណើចរបស់អ្នកស្ទើរទៅដល់ព្រះអាទិត្យពួកជ្រូកនិងមិត្តសត្វទាំងអស់សប្បាយរីករាយចាប់ផ្ដើមរាំក្បាច់កំប្លែងជុំវិញទន្លេព្រៃទាំងមូលក្លាយជាទីក្រុងសើចដ៏ធំដែលសត្វគ្រប់ប្រភេទអាចសើចដោយស្នាមញញឹមចិត្តល្អសូមរងចាំតាមដានទស្សនាភាគបន្តសូមអរគុណ